ជំរាបសួរសួស្តីពុកម៉ែមីមីងបងប្អូនចាពុកម៉ែមីមីងបងប្អូនដែលពងមានបញ្ហាភ្នែកណាចាមិនថាព្រិលភ្នែកស្វាងភ្នែកចាអាសាក្តៅក្នុងភ្នែកហៀហូរទឹកភ្នែកក្រហមកាហាយផ្សារភ្នែកចារមាស់រកម្មចាពុកម៉ែបងប្អូនមិនថាកតុយថ្លែនឡើងបាយមញោបចុកសើរលាកបាក់ភ្នែកទឹកដក់ក្នុងភ្នែកនោះទេខាងយើងមានដំណោះស្រាយជូនចាជាផលិតផលឱសថគ្រាប់សម្រាប់លេបចា ពុកម៉ែបងប្អូនទទួលទានចន្លោះតែ3ទៅ5ថ្ងៃយ៉ាងយូរមួយសប្តាហ៍ទេនឹងឃើញពីប្រសិទ្ធភាពតែម្ដងភ្នែករបស់យើងកំពុងតែស្ងួតយើងនឹងប្រែមកជាមានសំណើមភ្នែកដែលព្រិលស្វាងដែលក្តៅក្នុងភ្នែកចានឹងចាប់ផ្ដើមអន់ថយចាហើយអ្នកដែលគាត់មានបញ្ហាភ្នែកដុះកន្ទុយថ្លែនចាវានឹងចូលទៅជួយរំលាយជំរះសាច់ខ្លាញ់កន្ទុយថ្លែនម្ដងតិចម្ដងតិចចាជំរះភាពស្រអាប់នៃកញ្ចក់ភ្នែកចាពុកម៉ែបងប្អូនខ្លះគាត់មានបញ្ហាភ្នែកកន្ទុយថ្លែននឹងយូរខែឆ្នាំរ៉ាំរ៉ៃចាក៏ប្រើប្រាស់ផលិតផលនេះអាចជួយបានដែរគាត់ថាបើយើងកើតឆាប់យើងឆាប់ប្រើឆាប់បាត់តែបើយើងកើតយូរខែឆ្នាំរ៉ាំរ៉ៃហើយយើងក្រប្រើទៅទៀតការប្រើប្រាស់ចាគឺវាជួយបានដូចគ្នាប៉ុន្តែយើងប្រើប្រាស់រយៈពេលរៀងវែងជាងអ្នកដែលគេកើតថ្មីថ្មីអញ្ចឹងពុកម៉ែបងប្អូនដែលចាមិនចង់ឆ្លងកាត់ការឈឺចាប់ចាចង់ប្រើប្រាស់ជាឱសថគ្រាប់សម្រាប់លេបនេះគឺជាជម្រើសល្អសម្រាប់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចតាក់ទងមកខាងនាងខ្ញុំបានចាតាមរយៈលេខ068 55 30គុត9គុត07គុត26 46 62 017 63 57 17ចឹងអាចតាក់ទងមកបានចាអរគុណ។